Hello everyone. Let's continue our lesson to chapter 11, Journey to the Moon. Unit 2, Going to the Moon. Okay, let's review the vocabulary words that you have learned from the previous lesson. Here there are 5 words and you have to use each word to complete the sentence. Okay? បាទឥឡូវយើងចាប់ផ្ដើមមេរៀនដោយការរំលឹកពាក្យរបស់យើងដែលរៀនពីមេរៀនមុនបន្តិចយើងមានពាក្យទី1 space ប្រែថាម៉េចប្រែថាទីអវកាសចឹងណា appears ប្រែថាបង្ហាញឬក៏មានរូបរាង planet ប្រែថាភព invented ប្រែថាបង្កើតឡើង and hilly regions ប្រែថាតំបន់ភ្នំឬក៏តំបន់ខ្ពង់រាបចឹងណា so please use these words to complete each sentences correctly okay បាទចុះយើងយកពាក្យទាំងអស់នេះមកពេញតាមចន្លោះឲ្យបានត្រឹមត្រូវដែរហើយចំណាយពេលប្រហែលជា3នាទីចុះ stop វីដេអូហើយព្យាយាមធ្វើលំហាត់នឹងមកបន្តមកទៀតតាមយើងកែទាំងអស់គ្នា Okay, let's go. Alright, time is up. Let's correct number 1. The moon blah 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 around to us when it is full ចឹងយើងថាព្រះច័ន្ទមូលនៅពេលដែលវាពេញវងចឹងណាចឹងព្រះច័ន្ទយ៉ាងម៉េច Okay, the moon appears round to us when it is full, right? ចឹងព្រះច័ន្ទមានរូបរាងមូលមកកាន់យើងតែយើងមើលទៅព្រះច័ន្ទមានរាងមូលនៅពេលដែលវាពេញវង Okay. Number 2. Early people thought the moon was either a god or another blah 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 like the earth ចឹងយើងថាមនុស្សពីដើមបានគិតថាព្រះច័ន្ទគឺជាព្រះឬក៏អ្វីមួយផ្សេងទៀតណាអ្វីមួយកន្លែងនេះយើងពេញគេដូចផែនដីដែរ So the answer is okay planet មនុស្សពីដើមគិតថាព្រះច័ន្ទជាព្រះឬក៏ភពមួយផ្សេងទៀតដូចភពផែនដីដែរ Okay. Number 3. Galileo the telescope in the 17th century Galileo បាន blah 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 telescope នៅសតវត្សទី17អញ្ចឹង Galileo គាត់បានធ្វើអីគាត់បាន invented គាត់បានបង្កើតអញ្ចឹង Galileo បានបង្កើត telescope នៅសតវត្សទី17 4. The earth and the moon travel through at tremendous speeds អញ្ចឹងផែនដីនិងព្រះច័ន្ទធ្វើដំណើរឆ្លងកាត់អីគេដោយល្បឿនយ៉ាងលឿនយ៉ាងសម្បើមអញ្ចឹងមកអញ្ចឹង travel through space អញ្ចឹងណាធ្វើដំណើរឆ្លងកាត់ទីអវកាសដោយល្បឿនយ៉ាងលឿន 5. Galileo discovered that the surface of the moon was covered by hilly regions អញ្ចឹងណាចឹង Galileo គាត់បានរកឃើញថាផ្ទៃខាងលើរបស់ព្រះច័ន្ទត្រូវបានគ្របដណ្ដប់ដោយតំបន់ខ្ពង់រាបឬក៏តំបន់ភ្នំអញ្ចឹង Okay, good. So let's start our lesson today. The unit 2 going to the moon. Okay. ការធ្វើដំណើរទៅកាន់ព្រះច័ន្ទដូចជាចំណងជើងកំពុងដែរ journey និង going វានៃវាដូចគ្នាទេការធ្វើដំណើរឬក៏ការទៅឋានព្រះច័ន្ទ Okay. Okay, first have a look at the picture everyone. There are pictures here on page 35 and another on page 36. ឥឡូវយើងមានរូបភាពចំនួន2ទាំងអស់គ្នារូបភាពទី1នៅលើប៉ុស្តិ៍ទី35ហើយនិងមួយទៀតនៅលើប៉ុស្តិ៍ទី36 So okay, let's talk about it a little bit. What is it everyone? The first picture. What is the picture trying to show you? Both pictures. Okay, when you look at the picture there are 3 questions here. Also have a look at the questions and try to answer it in connection with the picture. Okay. ឥឡូវយើងមានសំណួរចំនួន3ផងដែរទាក់ទងទៅនឹងរូបភាពហើយនឹងប្រធានបទមេរៀនរបស់យើង Okay. យើងសាកឆ្លើយវាដោយគិតមើលពីតំណែងរវាងរូបភាពហើយនិងសំណួរទាំងអស់ហ្នឹងមើល Number 1. When was the first man-made vehicle launched into space? យើងសួរថាម៉េចតើយានដែលបង្កើតឡើងដោយមនុស្សលើកដំបូងត្រូវបាន
បាញ់បង្ហោះចូលទៅក្នុងទីអវកាសនៅពេលណា 2. What kind of vehicle was it តើវាជាយានប្រភេទណា 3. Where did it go តើវាបានធ្វើដំណើរទៅណាចឹងណា Okay. First one, what do you think ប្រភេទទី1តើយើងគិតថាវាជាអ្វីទៅ and picture number 2, what do you think it is? Okay, the first one is kind of a spaceship, everyone, that was used to send astronauts into space. Okay, and the second one is also a similar picture. The second picture is the rocket that is launched from Earth. បាទឥឡូវរូបភាពទី1គឺជារូបភាពគេប្រហែលជាយានអវកាសទេបងប្អូននេះដែលគេបាញ់បង្ហោះចូលទៅក្នុងទីអវកាសចំណែករូបភាពទី2គឺជារូបភាពរ៉ុកែតដែលគេបាញ់បង្ហោះពីផែនដីទៅ Okay, right, you have seen these very often on the internet, especially most recently the rocket of SpaceX which was launched into space earlier this year. បាទរូបភាពនេះប្រហែលជាយើងបានឃើញញឹកញាប់ហើយនៅរូបភាពស្រដៀងគ្នានេះដែលនៅតាមអ៊ីនធឺណិតជាពិសេសគឺក្រុមហ៊ុន SpaceX ដែលគាត់បានបាញ់បង្ហោះយានអវកាសរបស់គាត់ទៅកាន់ទីអវកាសនៅដើមឆ្នាំនេះ Okay, now you are going to read and listen to the text first and then we'll look at the vocabulary words and we'll translate it all together. Okay, alright, now let's read and listen to the text all together. Start now. Chapter 6. Journey to the Moon. Unit 2. Going to the Moon. Before scientists could think of sending a person to the Moon, they needed to find out about the environment on its surface. In particular, they were concerned that the surface was covered with dust and that it would damage a spaceship's complex equipment. So, in order to gather sufficient information about the Moon's surface, scientists developed metal explorers called satellites. The space age began on the 4th of October 1957. On that day, Russia launched the world's first satellite into space. It was followed in January 1958 by an American satellite. In September 1959, another Russian satellite crashed onto the Moon's surface. Then, only a few weeks later, one more Russian satellite flew right round the Moon, taking photographs as it went. Through information sent back to Earth by these satellites, scientists discovered that nobody could live on the Moon for more than a few seconds without protection. Since there is no air and the pressure is very low, in full sunlight the temperature rises to over 100 degrees Celsius. As a result, our blood would quickly boil. In order to make a journey to the Moon, therefore, astronauts need special clothes, food and medicine. In addition, in order to escape from Earth's gravity, a spaceship must reach a tremendous speed very quickly. So as to make this possible, spaceships must have very powerful engines that use a lot of fuel. In fact, when it takes off, more than 90% of a spaceship's load is fuel. Okay, good, finish. So these are the vocabulary, the new words that you have to understand in this lesson in order to understand the text. Okay, first one is environment. Environment គឺប្រែថាបរិស្ថាន Second, in particular. In particular means ជាពិសេសយើងអាចនិយាយថា especially ក៏បានដែរជាពិសេសហ្នឹងណា Next, damage. Damage ធ្វើឲ្យខូចខាត Next, spaceship. Spaceship ប្រែថាយានអវកាសណា Equipment. Equipment means គ្រឿងបរិក្ខារឬក៏ឧបករណ៍បំពាក់ចឹង Next word, sufficient. Sufficient. It means enough. Okay? Enough នឹងប្រែថាគ្រប់គ្រាន់ឬក៏ដែលគ្រប់គ្រាន់ចឹងមក Satellite. Satellite
ប្រែថាផ្កាយរណប launch launch ប្រែថាបាញ់បង្ហោះ astronaut ប្រែថាអវកាសយានិកបានន័យថាជាអ្នកដែលធ្វើការនៅក្នុងយានអវកាសអូខេ next word is powerful powerful means strong strong ដែលមានកម្លាំងឬក៏ដែលមានថាមពលឬក៏ដែលខ្លាំងយ៉ាងហ្នឹងណា engine engine យើងប្រែថាម៉ាស៊ីននៅក្នុងអត្ថបទយើងគេដាក់ថា powerful engines ប្រែថាម៉ាស៊ីនដែលមានថាមពលខ្លាំងណា escape next word escape ប្រែថាគេចចេញពីឬក៏គេចផុតពី escape from អញ្ចឹងណាឧទាហរណ៍ថា escape from jail ចាគេចចេញពីគុកក្នុងអត្ថបទគេនៅក្នុងអត្ថបទរបស់យើងគេដាក់ថា escape from earth gravity តែគេចចេញពីទំនាញផែនដីយើង fuel fuel ប្រេងឥន្ធនៈឬក៏ឥន្ធនៈអញ្ចឹងមកឥន្ធនៈនេះយើងអាចរាប់បញ្ចូលទាំងធ្យូងថ្មទាំងឧស្ម័នទាំងប្រេងទាំងសាំងអញ្ចឹងមកជាប្រភេទឥន្ធនៈអូខេ pressure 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 យើងប្រែថាសម្ពាធឬក៏ការគៀបសង្កត់អញ្ចឹងមក pressure gravity gravity យើងប្រែថាកម្លាំងទំនាញ last one is temperature temperature យើងប្រែថាសីតុណ្ហភាព okay now let's have a look at the text we'll read it again and try to translate it all together before scientists could think of sending a person to the moon they needed to find out about the environment on its surface មុនពេលដែលអ្នកវិទ្យាសាស្ត្រអាចគិតអំពីការបញ្ជូនមនុស្សទៅកាន់ឋានព្រះច័ន្ទពួកគេត្រូវការស្វែងយល់អំពីបរិស្ថាននៅលើផ្ទៃខាងលើរបស់វាណាផ្ទៃខាងលើរបស់ព្រះច័ន្ទហ្នឹងណា In particular they were concerned that the surface was covered with dust and it would damage a spaceship's complex equipment នេះថាម៉េច in particular មកយើងប្រែថាជាពិសេសពួកគេបារម្ភថាផ្ទៃខាងលើរបស់ព្រះច័ន្ទត្រូវបានគ្របដណ្ដប់ដោយធូលីដីដែលវាអាចធ្វើឲ្យខូចខាតដល់គ្រឿងបរិក្ខារដ៏ស្មុគស្មាញឬក៏ដ៏សាំញ៉ាំរបស់យានអវកាស complex យើងប្រែថាសាំញ៉ាំឬក៏ស្មុគស្មាញជាងមុនអូខេអញ្ចឹងម្ដងទៀតជាពិសេសពួកគេបារម្ភថាផ្ទៃខាងលើរបស់ព្រះច័ន្ទត្រូវបានគ្របដណ្ដប់ដោយធូលីដីដែលវាអាចនឹងធ្វើឲ្យខូចខាតដល់គ្រឿងបរិក្ខារដ៏ស្មុគស្មាញរបស់យានអវកាសអូខេ next so in order to gather sufficient information about the moon's surface scientists developed metal explorers called satellites នឹងថាដូច្នេះដើម្បីប្រមូលព័ត៌មានបានគ្រប់គ្រាន់អំពីផ្ទៃខាងលើរបស់ព្រះច័ន្ទអ្នកវិទ្យាសាស្ត្របានអភិវឌ្ឍឧបករណ៍រុករកដែលធ្វើពីលោហៈហៅថាផ្កាយរណប explorers ហ្នឹងយើងអាចប្រែថាយានរុករកក៏បានឧបករណ៍រុករកក៏បាន metal យើងប្រែថាលោហៈណា satellites ប្រែថាផ្កាយរណបអញ្ចឹងយើងថាដល់ទៀតដូច្នេះដើម្បីប្រមូលព័ត៌មានឲ្យបានគ្រប់គ្រាន់ sufficient information យ៉ាងនេះព័ត៌មានគ្រប់គ្រាន់អំពីផ្ទៃខាងលើរបស់ព្រះច័ន្ទអ្នកវិទ្យាសាស្ត្របានអភិវឌ្ឍឧបករណ៍រុករកធ្វើពីលោហៈហៅថាផ្កាយរណប The space age began on the 4th of October 1957 នេះថាយុគអវកាសបានចាប់ផ្ដើមនៅថ្ងៃទី4ខែតុលាឆ្នាំ1957 On that day Russia launched the world's first satellite into space នៅថ្ងៃនោះប្រទេសរុស្ស៊ីបានបាញ់បង្ហោះផ្កាយរណបដំបូងគេរបស់ពិភពលោកចូលទៅក្នុងទីអវកាសណា It was followed in January 1958 by an American satellite
វាត្រូវបានតាមពីក្រោយនៅខែមករាឆ្នាំ1958ដោយផ្កាយរណបរបស់អាមេរិកអញ្ចឹងណាតាមពីក្រោយហ្នឹងបានន័យថាមិនមែនបាញ់បដិញតគ្នាឲ្យវាតាមគ្នាទេអញ្ចឹងណាអញ្ចឹងបានន័យថារុស្ស៊ីគាត់បាញ់បង្ហោះមុននៅថ្ងៃនេះថ្ងៃទី4ខែ10ឆ្នាំ1957នេះអញ្ចឹងគេចាត់ទុកថាការបដិឆេទហ្នឹងគឺជា the start of the space age ណាគឺជាការចាប់ផ្ដើមនៅយុគអវកាសបានន័យថាមនុស្សចាប់ផ្ដើមរុករកទីអវកាសដំបូងគេនៅការបដិឆេទហ្នឹងអូខេអញ្ចឹងការបដិឆេទដំបូងហ្នឹងរុស្ស៊ីគាត់បានបាញ់បង្ហោះយានអវកាសរបស់គាត់បាញ់បង្ហោះផ្កាយរណបរបស់គាត់ចូលក្នុងទីអវកាសក្រោយមកនៅខែមករាឆ្នាំ1958ផ្កាយរណបរបស់អាមេរិកក៏បានតាមពីក្រោយក៏ត្រូវបានបាញ់បង្ហោះចូលក្នុងទីអវកាសដែរអញ្ចឹង In September 1959 another Russian satellite crashed onto the moon's surface នៅខែកញ្ញាឆ្នាំ1959ផ្កាយរណបរបស់រុស្ស៊ីមួយផ្សេងទៀតបានបុកទង្គិចនឹងផ្ទៃខាងលើរបស់ព្រះច័ន្ទ surface ផ្ទៃខាងលើ Then only a few weeks later one more Russian satellite flew right around the moon taking photographs as it went តែបន្ទាប់មកទៀតត្រឹមតែរយៈពេល2-3សប្តាហ៍ក្រោយមកផ្កាយរណបរបស់រុស្ស៊ីមួយផ្សេងទៀតឬក៏មួយទៀតបានហោះជុំវិញព្រះច័ន្ទដោយបានថតរូបខណៈពេលដែលវាហោះនោះណាតែម្ដងទៀតបន្ទាប់មកត្រឹមតែរយៈពេល2-3សប្តាហ៍ក្រោយមកផ្កាយរណបរបស់រុស្ស៊ីមួយទៀតបានហោះជុំវិញព្រះច័ន្ទដោយបានថតរូបខណៈពេលដែលវាហោះអញ្ចឹងណាអញ្ចឹងវាធ្វើដំណើរជុំវិញឋានព្រះច័ន្ទរួចវាថតរូបអញ្ចឹងណាអូខេ Through information sent back to the Earth by these satellites, scientists discovered that nobody could live on the moon for more than a few seconds without protection. ចឹងប្រែមកប្រែតាមពាក្យនឹងតាមដានដល់ through information តាមរយៈព័ត៌មានដែលត្រូវបានបញ្ជូនត្រឡប់មកកាន់ភពផែនដីដោយផ្កាយរណបទាំងនេះអ្នកវិទ្យាសាស្ត្របានរកឃើញថាគ្មាននរណាម្នាក់អាចរស់នៅលើឋានព្រះច័ន្ទរយៈពេលលើសពី2ទៅ3វិនាទីដោយគ្មានការការពារនោះទេចឹងម្ដងទៀតតាមរយៈព័ត៌មានដែលត្រូវបានបញ្ជូនត្រឡប់មកភពផែនដីដោយផ្កាយរណបទាំងនេះអ្នកវិទ្យាសាស្ត្របានរកឃើញថាគ្មាននរណាម្នាក់អាចរស់នៅលើឋានព្រះច័ន្ទអស់រយៈពេលលើសពី2ទៅ3វិនាទីដោយគ្មានការការពារបានទេ Since there is no air and the pressure is very low, in full sunlight the temperature rises to over 100 degrees Celsius. Since កន្លែងនេះយើងប្រែថាម៉េចពីមុននៅក្នុង homework របស់យើង since យើងប្រែថាពីព្រោះចឹងណាពីព្រោះគ្មានខ្យល់ហើយសម្ពាធទាបខ្លាំងនៅពេលថ្ងៃរះពេញសីតុណ្ហភាពកើនដល់ជាង100អង្សា As a result our blood would quickly boil នេះជាហេតុបណ្ដាលឲ្យឬក៏ថាជាលទ្ធផលឈាមរបស់យើងនឹងពុះមួយរំពេចតទៀត In order to make a journey to the moon, therefore, astronauts need special clothes, food, and medicine. ដូច្នេះដើម្បីធ្វើដំណើរទៅកាន់ឋានព្រះច័ន្ទអវកាសយានិកត្រូវការសម្លៀកបំពាក់អាហារនិងថ្នាំពិសេសៗ In addition, in order to escape from the Earth's gravity, a spaceship must reach a tremendous speed very quickly. លើសពីនេះទៅទៀត in addition លើសពីនេះទៅទៀតដើម្បីគេចចេញពីកម្លាំងទំនាញផែនដី escape from គេចចេញពី gravity បែរថាកម្លាំងទំនាញអញ្ចឹងកន្លែងនេះ Earth's gravity បែរថាកម្លាំងទំនាញផែនដីលើសពីនេះទៅទៀតដើម្បីគេចចេញពីកម្លាំងទំនាញរបស់ផែនដីយានអវកាសត្រូវបើកឲ្យបានដល់ល្បឿនយ៉ាងលឿនយ៉ាងឆាប់រហ័សSo as to make this possible,
spaceships must have very powerful engines that use a lot of fuel ដើម្បីធ្វើឲ្យរឿងនេះអាចកើតឡើងទៅបានយានអវកាសត្រូវមានម៉ាស៊ីនដែលមានកម្លាំងខ្លាំងដែលប្រើឥន្ធនៈអស់ច្រើន use a lot of fuel ប្រើឥន្ធនៈអស់ច្រើន In fact when it takes off more than 90% of a spaceship's load is fuel តាមក៏ពិតទៅនៅពេលដែលវាហោះឡើង takes off យើងប្រើថាហោះឡើង when it takes off នៅពេលដែលវាហោះឡើងជាង 90% នៃបន្ទុករបស់យានអវកាសគឺជាឥន្ធនៈ load យើងប្រើថាបន្ទុកចឹងណាគឺយើងប្រើតាមពាក្យហ្នឹងមកនៅពេលដែលវាហោះឡើង Alright how is it do you understand the text បាទតើយើងបានយល់អត្ថបទនេះទេបងប្អូននេះ Okay now after you read please have a look at these questions everyone បាទឥឡូវយើងអានហើយយើងមើលសំណួរយើងរៀនឆ្លើយមក There are 6 questions here You can read the text again and try to answer these questions based on your understanding on the text okay អញ្ចឹងយើងព្យាយាមឆ្លើយសំណួរនេះទាំងអស់គ្នាដោយពឹងលើការយល់អំពីអត្ថបទរបស់យើង Right Question 1 What did scientists have to do before sending an astronaut to the moon អញ្ចឹងសំណួរទី1គឺសួរថាតើអ្នកវិទ្យាសាស្ត្រត្រូវធ្វើអ្វីមុនពេលបញ្ជូនអវកាសយានិកទៅកាន់ឋានព្រះច័ន្ទ Right 2 What were they particularly concerned about ចឹងយើងប្រែថាតើពួកគេបារម្ភជាពិសេសចំពោះអ្វីគេបារម្ភពីអីហ្នឹង 3 The space race in the 1950s was between which two countries Which country won it ឃើញថាការប្រណាំងប្រជែងខាងអវកាសនៅទសវត្សរ៍ឆ្នាំ1950គឺរវាងប្រទេសពីរណាអញ្ចឹងប្រទេសពីរណាខ្លះហើយប្រទេសណាជាអ្នកឈ្នះអញ្ចឹងកាលយើងរៀនពីមេរៀនមុនមកប្រទេសណាជាអ្នកចូលរួមក្នុង Space Race ការប្រណាំងប្រជែងខាងទីអវកាសប្រទេសមេសង្គ្រាមត្រជាក់ហើយយើងដឹងថាប្រទេសណាជាអ្នកឈ្នះវា Okay 4 What is the environment on the moon's surface like តើហើយ environment ប្រែថាបរិស្ថានអញ្ចឹងហើយតើបរិស្ថាននៅលើផ្ទៃព្រះច័ន្ទមានសភាពឬក៏មានលក្ខណៈដូចម្តេច like កន្លែងនេះជា adjective អញ្ចឹងយើងអត់ប្រែវាថាចូលចិត្តទេវាប្រែថាមានលក្ខណៈដូចម្តេចណាវាជាសំណួរនេះ 5 Why do astronauts need special clothes, food and medicine ថាហេតុអ្វីបានជាអវកាសយានិកត្រូវការសម្លៀកបំពាក់អាហារនិងឱសថពិសេស What is so special about them តើរបស់ទាំងអស់នោះមានលក្ខណៈពិសេសដូចម្តេច What is so special Where do they come from តើរបស់របរទាំងអស់នោះមកពីណាឬក៏នរណាជាអ្នកបង្កើតហ្នឹងអត្ថន័យរបស់សំណួរ Number 6 Why do spaceships need so much fuel ហេតុអ្វីបានជាយានអវកាសត្រូវការឥន្ធនៈច្រើនខ្លាំងម្ល៉េះ Okay Alright Now let's pause the video read the text again and try to answer the questions all together When you finish we'll come back and we'll correct បាទឥឡូវយើងអាច stop វីដេអូហើយអានអត្ថបទម្ដងទៀតរួចព្យាយាមឆ្លើយសំណួរតាមការយល់ឃើញរបស់យើងបន្ទាប់ពីយើងធ្វើចប់យើងនឹងកែទាំងអស់គ្នាយើងកុំទាន់ពឹងលើការកែរូបព្រោះថាវីដេអូនៅខាងមុខទៀតវានឹងដល់កន្លែងកែហើយអញ្ចឹងដើម្បីឲ្យយើងមានការចងចាំមានការយល់យើងត្រូវអានហើយព្យាយាមឆ្លើយខ្លួនឯងសិនមកដល់ពេលដែលឆ្លើយមិនចេះអត់ចេះចាំយើងមើលណាអូខេ let's start Alright, let's go everyone. Let's correct. Number 1. What did scientists have to do before sending an astronaut to the moon?
តែអ្នកវិទ្យាសាស្ត្រត្រូវធ្វើអីមុនពេលបញ្ជូនអវកាសយានិកទៅកាន់ឋានព្រះច័ន្ទគេត្រូវស្វែងយល់ពីអីត្រូវសិក្សាពីអីមុននឹងបញ្ជូនទៅគេមិនចេះបញ្ជូនទៅមែនទេព្រោះថាមិនដឹងថានៅលើផ្ទៃព្រះច័ន្ទហ្នឹងវាយ៉ាងម៉េចផងចេះតែបញ្ជូនទៅមិនដឹងគ្រោះថ្នាក់ឬក៏សុវត្ថិភាពយ៉ាងម៉េចទេ So they have to find out about the environment of the moon surface okay ពួកគេត្រូវសិក្សាស្វែងយល់អំពីបរិស្ថាននៅលើផ្ទៃព្រះច័ន្ទផ្ទៃខាងលើរបស់ព្រះច័ន្ទនឹងថាតើវាមានអីខ្លះ Okay number 2 what were they particularly concerned about តើពួកគេបារម្ភខ្លាំងបារម្ភជាពិសេសអំពីអ្វីបារម្ភថាក្នុងរបស់យើងគេដាក់ថាបារម្ភពី the dust on the moon could damage the spaceships equipment ចឹងណាពួកគេបារម្ភថាធូលីនៅលើព្រះច័ន្ទអាចធ្វើឲ្យខូចខាតដល់គ្រឿងឧបករណ៍ឬក៏គ្រឿងបរិក្ខារនៅលើយានអវកាស Okay next the space race in the 1950s was between who between which two countries ចឹងការប្រណាំងប្រជែងខាងអវកាសនៅឆ្នាំ1950ហ្នឹងឬក៏នៅទសវត្សរ៍1950ហ្នឹងកើតឡើងរវាងប្រទេសពីរណាហើយនរណាជាអ្នកឈ្នះ So the space race was between the United States and Russia, right? And the United States did. United States won it. Who won it? Which country won it? The United States did. Okay? How do you know? How do you know that the United States won the space race? Okay, we know that the United States won the space race because the first man to land on the moon was from the United States ចឹងហ្នឹងយើងដឹងថាអាមេរិកជាអ្នកឈ្នះដោយសារតែអ្នកដែលបានជាន់នៅលើឋានព្រះច័ន្ទមុនគេគឺជាអវកាសយានិកដែលអាមេរិកបញ្ជូនទៅ Okay number 4 what is the environment on the moon's surface like បរិស្ថាននៅលើផ្ទៃព្រះច័ន្ទមានសភាពដូចម្ដេចមានលក្ខណៈដូចម្ដេចឥឡូវក្រៅពីមានធូលីមានតំបន់ខ្ពង់រាបមានតំបន់ភ្នំមានផ្ទៃវាលរាបតើវាមានអីទៀត Okay here is the answer on the moon's surface there is no air and the pressure is very low ចឹងនៅលើផ្ទៃហ្នឹងក្រៅពីអ្វីដែលយើងរៀបរាប់មិញវាអត់មានខ្យល់ហើយសម្ពាធវាទាបចឹង no air low pressure 5 why do astronauts need special clothes food and medicine ហេតុអ្វីបានជាអវកាសយានិកត្រូវការសម្លៀកបំពាក់អាហារនិងឱសថពិសេសដើម្បីអីបងនេះ to protect themselves from the moon's environment ចឹងណាចឹងយើងដឹងថានៅលើផ្ទៃវាអត់មានតែខ្យល់អត់មានទាំងខ្យល់ហើយសម្ពាធវាទាបចឹងมันអាចដកដង្ហើមបានទេចឹងគេត្រូវការ special clothes ចឹងណា to protect them from the moon's environment ដើម្បីការពារខ្លួនពួកគេពីបរិស្ថានរបស់ព្រះច័ន្ទ Okay right what is so special about them where do they come from ចឹងគេត្រូវការពួកអាហ្នឹងត្រូវការពួកសម្ភារៈពិសេសហ្នឹងចឹងគេថាតើវាពិសេសដូចម្ដេចសម្ភារៈទាំងអស់ហ្នឹងវាពិសេសដូចម្ដេចទៅវាអាចអីគេ Okay they can protect astronauts ចឹងវាសំណួរទី1និងផ្នែកទី1និងផ្នែកទី2នៃសំណួរនេះវាស្តីគ្នាគេត្រូវការរបស់ពិសេសទាំងអស់ហ្នឹងដើម្បីការពារខ្លួននៅលើផ្ទៃព្រះច័ន្ទអ្វីដែលពិសេសគឺវាអាចការពារពួកគេបានហ្នឹងឯងចឹងហើយ they can protect astronauts and where do they come from របស់ទាំងអស់ហ្នឹងមកពីណាគឺ scientists invent them ចឹងហើយគឺអ្នកវិទ្យាសាស្ត្រជាអ្នកបង្កើតសម្ភារៈទាំងអស់ហ្នឹងឡើង right last one why do spaceships need so much fuel ហើយអ្វីបានជាយានអវកាសត្រូវការឥន្ធនៈច្រើនខ្លាំងម្ល៉េះចឹងយើងមានហេតុផលយើងអានពីខាងលើហ្នឹងចាំមិនហើយផែនដីយើងវាមាន gravity វាមានទំនាញចឹងណាចឹងយានអវកាសត្រូវការកិច្ចពីទំនាញដ៏ខ្លាំងក្លាហ្នឹងចឹងដើម្បីកិច្ចពីទំនាញគេធ្វើម៉េច spaceships need powerful engines ចឹងណា spaceship ត្រូវការម៉ាស៊ីនដែលមានកម្លាំងខ្លាំងចឹងទៅកាលណាម៉ាស៊ីនដែលមានកម្លាំងខ្លាំងម៉ាស៊ីនធំវាត្រូវការ
ស៊ីប្រេងឥន្ធនៈច្រើន So the reason is they have powerful engine to escape from the from the Earth's gravity អញ្ចឹងពួកវាមានដោយសារតែយានទាំងអស់ហ្នឹងវាមានម៉ាស៊ីនដែលមានកម្លាំងខ្លាំងដើម្បីគេចចេញពីកម្លាំងទំនាញផែនដី Okay, how is it? Do you understand the text better than before? បាទយ៉ាងមិនដែរនៅពេលដែលយើងអានរួចយើងឆ្លើយសំណួរហើយយើងយល់អត្ថបទប្រសើរជាងមុននេះបងប្អូន Alright, let's go on. We are going to focus on little bit of grammar from the text here of expressing យើងនឹងផ្ដោតទៅលើចំណុចវេយ្យាករណ៍ដែលសំខាន់មួយពីអត្ថបទរបស់យើងនេះគឺ expressing purposes គឺការបង្ហាញពីគោលបំណង express បង្ហាញ purposes គឺគោលបំណងយើងគឺការបង្ហាញគោលបំណងយ៉ាងម៉េចយើងឃើញនៅក្នុងអត្ថបទរបស់យើងគេប្រើពាក្យ to ប្រើ in order to ប្រើ so as to in order that ហើយនិង so that តែទាំងអស់ហ្នឹងយើងប្រើវាយ៉ាងម៉េចវាទាំងអស់ហ្នឹងយើងគឺអត្ថន័យរបស់វាយើងប្រែតែមួយគឺប្រែថាដើម្បីឧទាហរណ៍ថាដើម្បីគេចចេញពីទំនាញផែនដីអញ្ចឹងចឹងក្រៅពី in order to យើងអាចប្រើផ្សេងទៀតនេះដើម្បីជំនួសវាបានន័យវាដូចគ្នាហើយយើងប្រើបានដូចគ្នាអ្វីខាងលើនេះវាមានទម្រង់ structure វាដូចគ្នាប៉ុន្តែពេលខាងក្រោមនេះយើងត្រូវមានកន្លែងកំណត់ផ្សេងទៀតអូខេ here to in order to and so as to is followed by verb 1 or infinitive ខាងក្រោយ to in order to ឬក៏ so as to ខាងក្រោយវាដាក់ពាក្យស័ព្ទដើមពាក្យស័ព្ទដែលមិនប្រែប្រួលតាមវិធានអញ្ចឹងណាគឺថា do អញ្ចឹង do be ពាក្យស័ព្ទវាអត់ប្រែប្រួលវាអត់បំបែកតាមវិធានទេចំណែកឯ in order that ហើយនិង so that កន្លែងនេះយើងប្រែថាដើម្បីដូចគ្នាប៉ុន្តែនៅខាងក្រោយវាយើងត្រូវការវិធានគ្រាស័ព្ទ modal គ្រាស័ព្ទជំនួយដែលមានដូចជាអាចជា can could may might ហើយនឹង infinitive គឺគ្រាស័ព្ទដើមអញ្ចឹងនិយាយខ្លីទៅប្រធានគ្រាស័ព្ទជំនួយគ្រាស័ព្ទដើមអូខេ Alright, have a look at the examples. 1. Galileo invented the telescope to or in order to or so as to examine the moon ចឹងឡើយនេះយើងថា Galileo បានបង្កើត telescope ឡើងដើម្បីទាំង3នេះយើងប្រើមួយណាក៏បានដែរយើងថា to examine ឬក៏ in order to examine ឬក៏ so as to examine ក៏បានណាដើម្បីពិនិត្យមើលព្រះច័ន្ទអូខេ clear កន្លែងនេះចំណុចមួយទៀតដែលយើងចំណាំដែរគឺយើងអាចសរសេរ clear ថាដើម្បីនេះកន្លែងគូបន្ទាត់ពីក្រោមនេះនៅខាងមុខរបស់ក៏បានដែរយើងចាប់ផ្ដើមរបស់ដោយ to examine the moon or in order to examine the moon ឬក៏ so as to examine the moon Galileo invented the telescope អញ្ចឹងយើងប្រែតាមហ្នឹងថាដើម្បីពិនិត្យមើលឋានព្រះច័ន្ទឬក៏ដើម្បីពិនិត្យមើលព្រះច័ន្ទ Galilei បានបង្កើតឡើងនៅកាយិត្តឬក៏ telescope ហ្នឹងបាទណាអូខេអញ្ចឹង3នេះយើងប្រើមួយណាក៏បានប្រែថាដើម្បីដូចគ្នាហើយនេះយើងចំណាំវាទៅនៅពេលដែលយើងសរសេរសំណេរគឺវាមានប្រយោជន៍ចំណាំទុកនៅពេលដែលយើងមេរៀនខាងមុខទៀតជាភាសារៀនសំណេរគឺយើងនឹងត្រូវប្រើវាញឹកញាប់ Alright, more example. This is one more example. Astronauts need special clothes in order that or so that they could protect themselves from the moon's environment ចឹងកន្លែងរបស់ទី2នេះយើងប្រើ in order that ហើយនិង so that ដែលទម្រង់វាខុសពីខាងលើបន្តិចត្រង់ថាខាងក្រោយវាយើងត្រូវការរបស់ដែលមានប្រធានដែលមានកិរិយាសព្ទជំនួយហើយនឹងកិរិយាសព្ទដើមអញ្ចឹង could នេះគឺជា modal verb កិរិយាសព្ទជំនួយ protect គឺជាកិរិយាសព្ទដើមអញ្ចឹងអវកាសយានិកត្រូវការសម្លៀកបំពាក់ពិសេសដើម្បីយើងប្រែថាដើម្បីដូចគ្នាដើម្បីឲ្យពួកគេអាចការពារខ្លួនពីបរិស្ថានរបស់ព្រះច័ន្ទអូខេមិនយល់ទេឡើយហ្នឹងអូខេអញ្ចឹងវាខុសគ្នាពីចំណុចហ្នឹងវាប្រែដូចគ្នាទាំងអស់មែនប្រែថាដើម្បីទាំងអស់ហ្នឹងគ្រាន់តែ3ខាងលើនេះខាងក្រោយវាយើងដាក់កិរិយាសព្ទ
ពីខាងក្រោមយើងត្រូវមានប្រធានមានកិច្ចសព្ទជំនួយហើយនឹងកិរិយាសព្ទដើម right okay let's have a bit of practice here everyone please write these 3 sentences in English using the expressions of purposes can be to in order to so as to in order that and so that okay បាទឥឡូវចុះយើងអនុវត្តឬក៏ហ្វឹកហាត់ចំណុចវេយ្យាករណ៍របស់យើងតិចមកមិញយើងសរសេរ clear ទាំងនេះដោយប្រើ clear ទាំង5មិញហ្នឹងដោយប្រើ clear ទាំង5មិញហ្នឹងត្រង់ចំណុចដែលយើងថាដើម្បីចឹងណាអញ្ចឹងទី1អ្នកគួរញ៉ាំបន្លែនិងផ្លែឈើឲ្យបានច្រើនដើម្បីឲ្យមានសុខភាពល្អអញ្ចឹងយើងនិយាយថាម៉េចសេតាមពាក្យមកគ្រាន់តែយើងប្រយ័ត្នកន្លែងដើម្បីនេះតិចយើងប្រើទម្រង់មួយណាក៏បានដែរមកអូខេហើយធ្វើមក plain មកចាំយើងកែទាំងអស់គ្នា Alright, let's go everyone. Number 1. This is the possible answer. You should eat more fruits and vegetables to become healthy. ចឹងlại to ឡើងនេះយើងប្រើថាដើម្បីចឹងណាអ្នកគួរតែញ៉ាំបន្លែនិងផ្លែឈើឲ្យបានច្រើនដើម្បីឲ្យមានសុខភាពល្អ to become healthy. lại to នេះយើងអាចដាក់ផ្សេងមកក៏បាន in order to become healthy ឬក៏ so as to become healthy ដោយសារ become នេះគឺជាកិរិយាសព្ទចឹងណាចឹងយើងប្រើ3ខាងលើ to so as to ហើយនឹង in order to okay number 2 ចូលញ៉ាំដើម្បីរស់ចូលកុំរស់ដើម្បីញ៉ាំចឹងណាពាក្យនេះស្រួលទេណា so the answer is this way eat so that you can live do not live in order to eat ណាចឹងយើងប្រើតាមពាក្យមកចូលញ៉ាំរបស់ចូលគឺជារបស់បញ្ជាអញ្ចឹងកាលណារបស់បញ្ជាយើងវាចាប់ផ្ដើមឡើងដោយកិរិយាសព្ទហើយអញ្ចឹងយើងប្រើអញ្ចឹងចូលញ៉ាំដើម្បីរស់មកយើងប្រែតាមពាក្យថាចូលញ៉ាំដើម្បីឲ្យអ្នកអាចរស់បានអញ្ចឹងកាលណាយើងប្រើ so that ឬក៏ in order that ខាងក្រោយវាមានប្រធាន you នេះយ៉ាងណាប្រធានកិរិយាសព្ទជំនួយ can ហើយនឹង live ដែលជាកិរិយាសព្ទដើមមិនប្រែប្រួលDo not live in order to eat ហើយយើងប្រើ in order to ម្ដងយើងអាចប្រើឆ្លាស់គ្នានៅក្នុងប្រធានមួយហ្នឹងយើងប្រើវាដូចគ្នារហូតអញ្ចឹងយើងរៀនប្រើឲ្យច្រើនហើយនេះដោយសារតែវា in order to យើងប្រើកិរិយាសព្ទដើមក្រោយវាណា Do not live in order to eat last one ខ្ញុំខំរៀនដើម្បីឲ្យប្រឡងជាប់អញ្ចឹងយើងថាម៉េច I study hard to pass my exams ចឹងឡើយនេះយើងប្រើ to ចឹងណាខាងក្រោយវាជាកិរិយាសព្ទយើងអាចសរសេរផ្សេងទៀតថា I study hard in order to pass my exams ចឹងក៏បានប្រែដូចគ្នាដែរឬក៏ I study hard so as to pass my exams ខ្ញុំខំរៀនដើម្បីនេះដូចគ្នាណាឬក៏យើងអាចនិយាយថា I study hard so that I can pass my exams okay and last one I study hard in order that I can pass my exams ចឹងរបស់ទាំងអស់ហ្នឹងវាខុសគ្នាត្រង់ថាខាង3ខាងលើខាងក្រោយវាគឺជាកិរិយាសព្ទឃើញ pass ចំណែកឯ2ខាងក្រោមយើងត្រូវមានប្រធានមានកិរិយាសព្ទជំនួយហើយនិងកិរិយាសព្ទ right okay good I hope you understand this point everyone please try to practice a lot more at home now we'll come to the next to the last section C you will do it as your homework everyone ឥឡូវយើងនឹងធ្វើ section C ជា homework ទាំងអស់គ្នាដើម្បីឲ្យយើងមានការងារធ្វើអនុវត្តហ្វឹកហាត់ right number 1ឥឡូវកន្លែងនេះយើងបំពេញចន្លោះដោយប្រើពាក្យពីមេរៀនមុនយើងអាចទាយបរិបទវាហើយដាក់ពាក្យមកក៏បានដែរយើងបាច់ចាំទៅមើលយើងតាមការចងចាំយើងគិតថាវាជាស្អីហើយធ្វើមកអូខេ Please don't forget to copy these sentences into your notebook and try to complete the exercise at home okay បាទឥឡូវយើង complete ចម្លងរបស់នឹងចូលមកហើយយើងធ្វើព្រោះវានៅផ្ទះជា homework មកដើម្បីយើងមានពេលរំលឹក vocabulary ហើយនិងចំណុចវេយ្យាករណ៍របស់យើងណាចឹងលេខ1 number 1 Galileo made a
in order to the moon ចឹងកន្លែងនេះយើងអាចទាយថាម៉េច Galileo បានបង្កើតអីដើម្បីអីព្រះច័ន្ទចឹងណាចឹងឧទាហរណ៍កែឲ្យមិញក្នុងកន្លែងចំណុចវេយ្យាករណ៍របស់យើង Galileo បានបង្កើត telescope ដើម្បីពិនិត្យមើលព្រះច័ន្ទចឹងពិនិត្យយើងប្រើពាក្យគេអូខេនោះឧទាហរណ៍មួយមើលទី2មើលមកអាចចាំយកទៅពេញខ្លួនឯង Even though it was expensive Russia and America wanted to the moon for a of reasons ទោះបីជាវាមានតម្លៃថ្លៃក៏ដោយប្រទេសរុស្ស៊ីនិងប្រទេសអាមេរិកចង់ឲ្យគេព្រះច័ន្ទចង់ឲ្យគេព្រះច័ន្ទដោយសារមានហេតុផលអីគេ for អីគេ Number 3 satellites were sent into in order that more about the moon could be ណាចឹងថាកាយរណបត្រូវបានបញ្ជូនចូលទៅក្នុងគេដើម្បីឲ្យចុចនេះអំពីព្រះច័ន្ទអាចនឹងត្រូវបានគេណា 4 satellites were so that scientists could get information from the moon without actually there themselves និយាយថាកាយរណបត្រូវបានចុចដើម្បីឲ្យអ្នកវិទ្យាសាស្ត្រអាចទទួលបានព័ត៌មានអំពីព្រះច័ន្ទដោយមិនបាច់ចុចទីនោះដោយខ្លួនគេទេ 5 astronauts wore special blah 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 so as to ដើម្បី themselves from the moons អីចឹងមកហ្នឹងចឹងថាអវកាសយានិកពាក់អីគេពាក់ចុចពិសេសដើម្បីចុចខ្លួនពួកគេពីចុចរបស់ឋានព្រះច័ន្ទយ៉ាងហើយកន្លែងហ្នឹងយើងសុទ្ធតែមានឧទាហរណ៍ពីក្នុងមេរៀនហើយទាំងកន្លែងវេយ្យាករណ៍ទាំងនៅក្នុងអត្ថបទរបស់យើងអញ្ចឹងយើងព្យាយាមធ្វើវាមកដើម្បីយើងបានចាប់ពាក្យខ្លះណាបងប្អូន Okay our lesson today has finished I hope you enjoy it if you have any questions please don't forget to ask me or drop your questions in the comment section okay so see you next time have a good day bye bye